សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងព្រៃមិត្តទាំងអស់គ្នាជាទីមេត្រីអញនោះក្រោយអ្នកនាងទ្រីសុផានិតត្រូវបានសិនឡំចូលសម្រាប់ជាបាននៅមន្តីពេនស្រាប់តែស្វាមីអ្នកស្រីទ្រីដាណាពុំម៉ៅដាក់មួយឃ្លេឲ្យចុកឈាមថាចាំថាតើពុំម៉ៅបាននិយាយបែបណានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ជុំវិញរឿងរ៉ាវដែលជាប្រធានបទកំពុងតែក្តៅគគុកនៅលើបណ្ដាញសង្គម Facebook តេតង្នឹងអ្នកស្រីត្រីសុផានិតបងស្រីបង្កើតអ្នកស្រីត្រីដាណាត្រូវបានកំពឡាំងនគរបាលយុគឋានប្រមត្តនក្រសួងមហាផ្ទៃចាប់ខ្លួនធ្វើឲ្យមានការភ្ញាក់ផ្អើលស្ទើរតែពេញមួយប្រទេសហើយរឿងមហាជនដឹងស្រាប់ហើយប៉ែលដែលទៅដល់ទូឡាការស្រាប់តែអ្នកស្រីត្រីសុផានិត ដួលសន្លប់ភ្លៀមភ្លៀមប្រកាច់ខ្ញោដៃខ្ញោជើងឃើញបែបនេះហើយមានមហាជនជាច្រើនបាននិយាយថានេះគឺជាការយកលេសដើម្បីមិនចូលខ្លួនបំភ្លឺការពិនអ្នកខ្លះក៏និយាយថាពូកែសំដိုင်းណាស់ដោយនៅក្នុងនោះកញ្ញានីហ្វេសប៊ុកមួយដែលមានឈ្មោះថាเฮរិទ្ធដែលគេស្គាល់ច្បាស់ថា គូជាស្វាមីអ្នកស្រីត្រីដាណាដែលតែងតែហៅថាពុំម៉ៅនោះបងអស់សាដឺដងមួយអានហើយស្ទើរចុកឈាមដោយនៅក្នុងនោះលោកបានសរសេររៀបរសាសាបគំពួកសម្ដែងយូយូទៅចេះសម្ដែងហើយសម្ដែងសុំជាងទូគុណអាចិបទៀនសុំសរសើនៅលបិចអ្នកខូចលមុំលមុំទឹកមិនឃើញទេលបិចនេះ លោកក៏បានបន្តថាមើលងាយច្បាប់ពេចហើយចានេះគឺជាសារប្រហែលមិនពីលោកពូម៉ៅដែលជាស្វាមីរបស់អ្នកស្រីត្រីដាណាជុំវិញនឹងរឿងរ៉ាវអ្នកស្រីត្រីសុផានិតទៅដល់តលាការសន្លប់ស្ដុកស្ដឹងប្រកាច់ខ្ញោដៃខ្ញោជើងរឿងពិតយើងមិនដឹងបែបណានោះទេបងប្អូនគ្រាន់តែដឹងថា ពេលនេះអ្នកស្រីត្រីសុផានិតមិនតวนចេញពីមន្ទីរពេទ្យនោះឡើយតើប្រិយមិត្តយល់យ៉ាងណាដែរសូមចូលបាញ់ចែងមតិម្នាក់មួយចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដើមព័ត៌មានជាបន្តទៀតដែលតេកតងទៅនឹងអីនោះកាន់តែល្បីហើយសូមប្តីតើលោកជុំតាវហ៊ុនស៊ីណាតក៏ត្រមលែងបានតេកតងជាមួយនឹងរឿងចំនួនបងប្អូនត្រីសុផានិតនិងត្រីដាណា ជាថាតើលោកជំទាវបានដាក់ចំចំចំពុះអ្នកណានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាមូហាជុនប៉តិបត្តិជ្រាបច្បាស់រួចហើយថាការចាប់ខ្លួននេះបានធ្វើឡើងតាមដីការបង្គាប់អោយចាប់ខ្លួនរបស់លោកហមិញសែអនុប្រធាននឹងជាចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញ អ្នកលោកផលិតផលតាមអនឡាញម្នាក់មានឈ្មោះត្រីសុផានិតអាយុ39ឆ្នាំត្រូវបានកម្លាំងនគរបាលនយោបាយកឋានព្រំតាន់ក្រសួងមហាផ្ទៃចាប់ខ្លួននាងព្រឹកថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2020នេះស្ថិតនៅតាមមណ្ឌលផ្លូវ182ក្នុងសង្កាត់ទឹកលោកទី2ខណ្ឌទួលកោករាជធានីភ្នំពេញ ដោយកម្លាំងនគរបាលបានបង្ហាញថាឈ្មោះទ្រីសុផានិតត្រូវបានចោទប្រកាន់ពីបទបរិហារគេជាសាធារណៈញុះញង់ឲ្យមានការរឹសអើងក្នុងអង្ប្រៅនៃការប្រកួតប្រជែងមិនស្មោះត្រង់ប្រព្រឹត្តទៅនៅរយៈធានីភ្នំពេញកាលពីឆ្នាំ2018រហូតដល់ឆ្នាំ2020តាមដីកាដាល់បានបន្តទៀតថាជនត្រូវចោទរូបនេះត្រូវបានតុលាការបង្គាប់ឲ្យចូលទៅបំភ្លឺ ការពេលថ្ងៃទី12ប៉ុន្តែជនត្រៃចោតយក ਲੈ ថាមិនអាចចូលទៅបង្ហាញខ្លួនបានដោយសារមានបញ្ហាសុខភាពបដាសាយធំប៉ុន្តែផុនជនត្រៃចោតរូបនេះបានបង្ហោះលក់ផលិតផលតាម Facebook ជាបន្តបន្ទ ाम ក្រោយការចាប់ខ្លួនជនត្រៃចោតទ្រីសុផានិនត្រូវបានកម្លាំងនគរបាលបង្ជូនបន្តទៅកាន់យុតិកាធានព្រមតាន់ដើម្បីจัดការបន្តទៀត ក្រោយពីត្រូវបានសមាជិកខត់ខ្លួនស្រាប់តែត្រីសុផានិតបានបង្ហាសាថាខ្ញុំអាយុតិធរណាស់សូមថ្នាក់ដឹកនាំជួយរកយុតិធរឲ្យខ្ញុំផងឃើញពេលអស់ទាំងនេះស្រាប់តែលោកជុំតាវហ៊ុនស៊ីណាត់មិននៅស្ងៀមក៏បានលើកឡើងដែរថាសូមគ្រប់ត្រួតនៅអត្តប័តក្មួយ100%ម្យ៉ាងទៀត លមុំឈប់ទៅអពវធអន្តរកម្ម២ឆ្នាំលើនោះអ្នកឡៃជេកែរាប់ម៉ងដល់គេប្តឹងតាំងមែនអ្នកលោកដៃអន្តរកម្មទៅឲ្យតុលាការដោះបើនៅតែមានអពវធជេររួយខ្លួននោះលុបច្បាប់ចោលទៅឲ្យនោមគ្នាឡៃជេទៅពីព្រោះជេកែឲ្យអត់មានទោះនោះក្រោយពីឃើញសំណេ របស់លោកជំទាវហ៊ុនសីណានសរសេរចំចំត្រូវបែបនេះស្រាប់តែមានមហាជនជាច្រើនបានចូល comment គ្រប់គ្រងចំពោះការលើកឡើងរបស់លោកជំទាវជាច្រើនអ្នកផងដែរចាចំនួនរបស់អ្នកស្រីត្រីសុផានិតនិងអ្នកស្រីត្រីដាណាពិតជាល្បីខ្លាំងមែនតើតាមប្រទេសហើយឥឡូវនេះ well អយមហាជុនជាចរនចូលបញ្ច័យមតិផ្សេងផ្សេងគ្នារោគអ្នកខុសរោគអ្នកត្រូវមួយយ៉ាងវិញទៀតអ្នកស្រីទ្រីសុផានិតពេលដែលទៅដល់តូឡាការភ្លៀងក៏សន្លប់ស្ដុកស្ដឹងប្រកាញ់ខ្ញោដៃខ្ញោជើងដោយពេលនេះមិនតាន់ដោះស្រាយនោះទេរងចាំអយអ្នកស្រីសុផានិតធូស្រាលសិនយ៉ាងណាមិញជុំវិញនឹងរឿងនេះក៏មានអ្នកបញ្ច័យមតិខុសខុសគ្នាជាច្រើនដែរដោយឡែក លោកជំទាវហ៊ុនសីណាតក៏មិននៅស្ងៀមបានបញ្ចេញមតិចំចំចំពោះកាជេគេហើយតាំងរកអ្នកមកអន្តរាគមន៍លោកជំទាវមិនចង់ឲ្យមានឧបវធរបែបនេះនៅក្នុងប្រទេសកម្ពុជានោះឡើយយើងធ្វើខុសដឹងខ្លួនខុសមិនអោយមានអ្នកណាមកអន្តរាគមន៍បានឡើយជេគេហើយតាំងរកគេជួយ ជាតើប្រិមិត្តទាំងអស់គ្នាវិញយល់យ៉ាងណាដែរសូមចូលបាញ់ចាញ់មតិម្នាក់មួយ